ខ្ញុំធ្លាប់គិតតាំងពីតូចមកគឺខ្ញុំនឹងខ្លាចជាអ្នកនិពន្ធព្រោះអីខ្ញុំធ្លាប់និពន្ធប្រលោមលោកឬក៏ខ្ញុំចេះនិពន្ធនឹងតាំងពីខ្ញុំថ្នាក់ទី5ខែប៉ុន្តែបច្ចុប្បន្ននេះខ្ញុំធ្វើការនៅបុគ្គលិកនៅស្តាតអូឡ িম্প ិកខ្ញុំសរសេរបានគ្រប់ចង្វាក់ទាំងអស់ទាំងមនោសញ្ចេតនាទាំងការអប់រំនិងទាំងស្នេហាបែកបាក់ជួបប្រត់ទុកទុកក្រមមានអីយ៉ាងណាខ្ញុំសរសេរបានទាំងអស់និយាយទៅគឺនៅនេះខ្ញុំមានការលះបង់ច្រើនដោយសារខ្ញុំទុកកាំងខ្ញុំចោលតែដោយសារតែយើងស្រឡាញ់យើងចង់គ្រប់គ្រងអញ្ចឹងគឺខ្ញុំបានចំណាយពេលវេលាក្នុងការចូលរួមកម្មវិធីនេះហើយនៅតែមានមោទនភាពចំពោះយុវជនខ្មែរយើងកញ្ញាសាសាការឆ្នះអញ្ចឹងឥឡូវបងបានជួបគាត់ផ្ទាល់ហើយឯងតើគាត់កាច់ឆ្នះដោយអ្វីដែលបងគិតទៀតអត់